បាទពុកម៉ែបងប្អូនទាំងអស់គ្នាស្គាល់បទសាកាប់កោអត់ឥឡូវនេះឥឡូវនេះទស្សនាបន្តិចសាកាប់កោនៅពោចិនតុងពោចិនតុងនៅសាកាប់កោសាកាប់កោអូខេឥឡូវនេះសូមពុកម៉ែបងប្អូនជួយមកខ្ញុំបាត់ដោយតទៅលោកគ្រូភ្លេងតោះចិត្តមែនតើនៅបានជួបពុកម៉ែបងប្អូនដូចច្រាំងកកកយ៉ាងនេះហូពីដបងខ្ញុំរៀបខៃបន្តិចតែឥឡូវនេះបានជ្រឹងឥឡូវបាត់ភ័យឈឹងហ្មងឥឡូវនេះខ្ញុំដូចមានគូស្នេហ៍មកជ្រឹងជាមួយបាទតើឥឡូវសូមអញ្ជើញគូស្នេហ៍មកមួយមកបើThank you.
ួយតាមខ្លាំងណាស់សំឡាញ់អូនតើឯងមិនឈប់មកតាមអើយតាមសើសំឡាញ់អូនតាមដល់ស៊ីមរៀបចង់ហ្មងហ្នឹងហើយមកដល់ស៊ីមរៀបដាច់ចិត្តនរណាឈប់ឲ្យព្រោះស៊ីមរៀបជាខេតអច្ឆរិយអាយ៉ាបងបានបងប្អូនអ្នកស៊ីមរៀបបងភ្លេចអូនសាន់ណាហើយទេនៅទេអ្នកស៊ីមរៀបឃើញអូនស្អាតខ្លាំងណាស់អូនមិនសុខចិត្តទេបងប្អូនហៅឲ្យមួយមកឃើញអត់ឃើញអត់ពុកម៉ែបងប្អូនរបស់បងគឺអញ្ចឹងតោះបងឥឡូវតោះបងឯងតាំងខ្ញុំដល់ស៊ីមរៀបបងតាំងទៀតតោះតាំងទៀតទៀតតោះតាំងទៅដល់ណាបាទឡើងជិះនេះប៉ោនអញកាត់ចោលហាមកអញសុំខ្ញុំលេងមែនណែអើយ
អីសុំគេលែងជុំខ្លួនឯងខ្ញុំប្រពន្ធដើមហ្នឹងហើយនេះប្រពន្ធចង់ចុំចុំហើយរបស់បងនិយាយបែបនេះហេនហេហេនយកប្រពន្ធចង់ក្មេងជាងខ្ញុំផងហ៎បងថៃបងថៃអូនក៏ជាសង្សារបងដែរកណ្ដុំឆែកហេអមងាប់ហើយលោកអើយខ្ញុំមានស្នេហ៍ដែរស្នាក់ប្រុសគ្នាឯងតាំងខ្លាញ់ដែរងាប់ហើយយ៉ាតបែកមានតាំងបែកប្រភេទមកស្រឡាញ់ទៀតណាហ៎ចូលណាតាដឹងអូនអូជុំបិទថៃមួយចាំងបានណាហាស្រៀមអ្វីតូចមិនខុសទេបាទផ្ដោតជួយវាសុវ័យរីនេះជួយបងប្អូនជ្រៀងព្រោះទៀតអូសលេងមកអែមបងប្អូនណាមិនដឹងអូសុវ័យអត់ពេញចិត្តអត់ហូជួយតាជំនាញទាំងពីរមួយតែចង់និយាយចែកចំណែនពេញថៃបងប្អូនណាពីភ្នំពេញដល់សៀមរាបគេព្រីរហូតចូលហាងកាទៀវគេគិតលុយចាចូលហាងនំបចុកនៅបដាក់ហ្នឹងគេព្រីទៀតចាំមើលស្អែកឲ្យពេជ្រថៃចូលហាងមាសសាលើមើលអូខេលោកគេព្រីមាសឯងដើរតាមក្រោយដែរមិនដែរថៃមិនដែរថ្ងៃមិញបាទពេលខ្ញុំជីឡានមកដល់កំពង់ធំបាទយ៉ាងម៉េចទៅចូលហាងមួយបាទចូលហាងឈីញ៉ាំអស់19,000បាទឲ្យមិនទៀតទៅតែចាយដល់អ្វីក្រុមការងារឲ្យ20,000អូហើយឲ្យម្ចាស់ហាងម្ចាស់ហាងឲ្យ20រៀលនោះចូលណាលុយអញ្ចឹងចំណេញណាលុយណាលុយណាលុយខ្ញុំមានសល់ណាណានេះនៅកប៉ាល់ទៀតអត់អត់មានហ្នឹងម៉ាក់យកអស់ហើយអរគុណថ្ងៃនេះថៃបានបងស្រ័យជាមួយនឹងសាណាជាលើកដំបូងឬក៏ធ្លាប់ពីមុនហើយលើកដំបងអូលើកដំបងមិញមិញថាឲ្យពេជ្រថៃថាម៉េចមិញថាពេជ្រថៃថាម៉េចថាឲ្យទៀបពេជ្រមិញថាឲ្យឲ្យឈរឲ្យដល់ម៉េចអត់ទេបងដំបងបំផុតគឺថាគាត់ហ្នឹងប្រហែលជាមានស្រីអីអញ្ចឹងហ្នឹងហើយខូចចិត្តខ្ញុំហើយប៉ុន្តែអត់ទេបងលឺវាក់មុនថាឲ្យពេជ្រថៃមិញឲ្យមកសើតម៉េចអត់ទេឥឡូវក្រុមការងារយកច្រាវមកលើកហើយបានជាមួយសាណាគាត់ឲ្យយកច្រាវមកហើយចាំឲ្យពេជ្រថៃឡើងច្រាវទៅខាងសាណាបងប្អូនទៅបានហាឥឡូវថៃមិនដែរបាទបើសាណាបើថាបើសាណាឲ្យមកសិតថាបាត់អត់បញ្ហាមីងចូលអត់បញ្ហាហើយគេមីងតែអត់បញ្ហាអូខេហើយមីងឯងហ្នឹងអត់បញ្ហាចែអត់បញ្ហាពីហើយគេចែរហូតដល់តួជ្រៀងមួយទេអត់បញ្ហាអូនចូលអូយ៉ាយ៉ាតាត់យ៉ាតាត់តាត់ឯងខ្លាំងដៃបើតាសាប្អូនពេជ្រថៃបងប្អូនណាកាយវិការក៏បាក់ក៏ផ្លុកក៏ផ្លែមកអែមជ្រៀងព្រោះហើយណាលោកគ្រូពេជ្រថៃណានៅបាត់ដំបងប្រាប់ថាអូពេជ្រថៃរៀនព្រោះអីច្រឡំជ្រៀងព្រោះហើយរៀនបកែទៀតទៀតអីមួយអូណាម៉ាក់មិញប្រាប់ថាបានតាសាពេញផ្ទះតាសាប្អូនលោករ៉ាស៊ីបាទខំរៀនណាមិញមិញច្រឡំចាប់ចូលមកមិញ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 ច្រឡំឯងច្រឡំរៀនព្រោះណាអូខេអរគុណបាទអរគុណច្រើនអូថ្ងៃមានអីចង់និយាយទៅកាន់បងប្អូនមកយើងបាទខ្ញុំសែនសប្បាយចិត្តមែនទែនបានជួបពុកម៉ែបងប្អូនដល់ច្រើនកកកយ៉ាងនេះបាទហើយខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនដែលផ្ដល់ពេលវេលាដ៏មានតម្លៃដើម្បីមកទស្សនាសិល្បៈកោសិល្បៈកានីជាច្រើនទៀតបាទត្រូវរួមទាំងខ្ញុំទាំងពីរនាក់ទៀតបាទបាទសូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានជួយគ្រប់គ្រងរូបខ្ញុំបាទសូមជូនពរពុកម៉ែបងប្អូនសុខភាពល្អសំណាងល្អទទួលទានមានបានគ្រប់ក្រុមគ្រួសារពេលធ្វើដំណើរទៅតាមគេហដ្ឋានសូមសុខសុវត្ថិភាពគ្រប់ក្រុមគ្រួសារបាទហើយបើខ្ញុំជ្រៀងទៅឬត្រង់ពាក្យសម្ដីខុសលោះត្រង់ណាសូមពុកម៉ែបងប្អូនខន្តីអភ័យទោសដល់រូបខ្ញុំបាទទាំងពីរនេះផងបាទអូខេតែដៃមួយតែពេលថែតតចប់ហ្នឹងណាអូនចាសសាណាសាណាមានអីចង់ជួបបងបន្ថែមចានេះខ្ញុំមានតែពាក្យថាអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាមកជួយក្នុងកម្មវិធីបាទនេះខ្ញុំសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យត្រឡប់ទៅគេហដ្ឋានវិញអូខេសុខសុវត្ថិភាពផងដែរអរគុណបាទអរគុណចាអញ្ចឹងឯងសម្រាប់បានណាអ្នកទាំងពីរអរគុណ